កង់លោតចុះទឹកបាត់ប្រយ័ត្នដាច់បាយនៅថ្ងៃទៅអង្គណាអត់ស៊ីបាយបងប្អូនជួយមើលតកង់ទុកដនគាត់ស្រីគាត់លោតចុះទឹកហើយតែមួយបាត់តែក្រងើបមែនម៉ែជាប់អូជាប់តែពូអូមកចាយអត់ដាក់គ្រៀលតាមេងងាប់អញហ្នឹងมันឡើងមកហើយឡើងមកនេះកុំមកជើងហ្នឹងតែ2500ឯងមើលលើកមើលលើកមើលលើកអាខ្សែហ្នឹងមើលចាក់ខ្សែមិនទៅជាប់ចឹងវិញអឺតាគៀតទៅជាប់ខ្សែពួរទៀតព្រះម្ចាស់ថ្លៃមិនមែនទៅមកមកចេះតែវាណាចេះពេកតែប្តីវាអត់ចេះចេះហេថាគេណាមានដុំអត់ហើយទៅណាចាំងគឺតាទៀតឯងសៀនតែតាមើលតាទៀតទៅចូលម្ដងតិចណាតិចវាមូម្ដុំហ្នឹងហើយចូលមកវិញធ្វើម៉េចឯងមិនយល់ណាឯងណែឯងមេស៊ីបាចែទៅដេកណោះនឹងមានគេឆ្លងមកវិញមកចាំមកអត់បានឯងទៅចាំមកមករយយើងម្នាក់ម្នាក់យូរទៅចាំចាំ